ពីពេលថ្មីថ្មីកន្លងទៅនេះអង្គការកុំហ្វ្រែលបានរៀបចំសិក្ខាសាលាមួយពិភាក្សាគ្នាស្តីអំពីការផ្តល់មូលនិធិជូនគណៈបកនយោបាយសម្រាប់ធ្វើយុទ្ធនាការឃោសនាបោះឆ្នោតដោយដែលមានចែងនៅក្នុងច្បាប់ស្តីអំពីគណៈបកនយោបាយតើការផ្តល់មូលនិធិនោះគួរប្រព្រឹត្តទៅក្នុងនីតិវិធីណាហើយពេលនេះគឺជាពេលវេលាសមស្របសម្រាប់ការផ្តល់មូលនិធិជាតិជូនគណៈបកនយោបាយសម្រាប់ធ្វើយុទ្ធនាការឃោសនាបោះឆ្នោតហើយឬនៅដើម្បីជៀសច្
ប់ដែលបានអនុម័តដោយរដ្ឋសភាជាតិកាលពីពេលកន្លងមកស្ដីអំពីការផ្ដល់ថវិការដ្ឋជូនគណៈបកនយោបាយដែលមានការទទួលស្គាល់ត្រឹមត្រូវសម្រាប់ធ្វើយុទ្ធនាការឃោសនាបោះឆ្នោតគឺមកដល់ពេលនេះការអនុវត្តចំពោះច្បាប់ទាំងនោះពុំទាន់ដំណើរការនៅឡើយទេហេតុនេះហើយកាលពីពេលថ្មីៗនេះមានអង្គការសង្គមស៊ីវិលគណៈបកនយោបាយនិងស្ថាប័នពាក់ព័ន្ធមួយចំនួនបានពិភាក្សាគ្នាអំពីបញ្ហានេះដើម្បីរិះរកមតិយោបាយជំរុញឲ្យការអនុវត្តច្បាប់ហិរញ្ញវិទានរបស់គណៈបកអាចដំណើរការទៅបាននៅក្នុងពេលសមស្របណាមួយប្រសិនបើយើងចាប់ផ្ដើមនឹងមានគំនិតទៅនោះយើងអាចមានឱកាសឲ្យគណៈបកនយោបាយដែលមានស្មារតីនឹងឆន្ទៈពិតប្រាកដនឹងចូលរួមក្នុងការស្ថាបនាជាតិឲ្យមានភាពប្រសើរជាងមុនការផ្ដល់មូលនិធិសម្រាប់គណៈបកនយោបាយទាំងអស់នេះវាអាស្រ័យទៅលើឆន្ទៈគណៈបកនយោបាយទាំងអស់ដែលមានអាសនៈក្នុងរដ្ឋសភាដើម្បីលោកពិភាក្សាហើយនឹងស្នើសុំទៅរាជរដ្ឋាភិបាលប្រទេសកម្ពុជាបានចាប់ផ្ដើមធ្វើការបោះឆ្នោតសកលលើកទី1នាឆ្នាំ1993គិតមកដល់ពេលនេះបានចំនួន4លើកហើយក្រៅពីនោះនៅមានការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងអសកលជាច្រើនដងផងដែរប៉ុន្តែកន្លងមកគ្រប់គណៈបកនយោបាយទាំងអស់បានប្រើប្រាស់ធនធាននិងមធ្យោបាយផ្ទាល់ខ្លួនក្នុងការធ្វើយុទ្ធនាការឃោសនាបោះឆ្នោតទៅតាមលទ្ធភាពដែលខ្លួនមានព្រោះរដ្ឋពុំទាន់មានថវិកាជាតិគ្រប់គ្រាន់សម្រាប់ការឧបត្ថម្ភនោះនៅឡើយទេអ្វីត្បិតតែច្បាប់មានចែងរបៀបនេះក៏ដោយក៏ខ្ញុំយល់ថានៅអនាគតដ៏ខ្លីនេះបើសិនជារាជរដ្ឋាភិបាលកម្ពុជាលោកបានបំពេញនៅស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចជំរុញកំណើនសេដ្ឋកិច្ចជាតិនោះគឺថាខ្ញុំថារាជរដ្ឋាភិបាលអាចនឹងមានលទ្ធភាពដើម្បីធ្វើការចំណាយជូនទៅដល់គណៈបកនយោបាយទាំងអស់ដែលបានចុះឈ្មោះឬក៏ដែលបានទទួលស្គាល់អំពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតក្នុងការប្រគល់ប្រជែងការបោះឆ្នោតសកលគណៈបកជំនួសមិនគ្រប់គ្រងឲ្យមានការទទួលថវិកាពីរាជរដ្ឋាភិបាលទេនៅបច្ចុប្បន្ននេះដោយសារទីមួយយើងយល់ថាប្រទេសយើងនៅក្រីក្រដូច្នេះគណៈបកនីមួយគួរតែរកមធ្យោបាយរកថវិកាពីសប្បុរសជនរៀងៗខ្លួនបាទជាជាងពឹងទៅលើរាជរដ្ឋាភិបាលនៅបច្ចុប្បន្ននេះប៉ុន្តែថ្ងៃមុខទៅយើងថាយើងគ្រប់គ្រងថាគួរឲ្យតែរត់ចំណាយថវិកាទៅលើគណៈបកនីមួយនៅក្នុងការឃោសនានេះបាទទោះជាមតិភាគច្រើនយល់ឃើញថាកលតិសៈបច្ចុប្បន្នវាមិនទាន់សមស្របក្នុងការចំណាយថវិកាជាតិសម្រាប់ជួយគណៈបកក្នុងការធ្វើយុទ្ធនាការឃោសនាបោះឆ្នោតក៏ដោយក៏មតិទាំងនោះមានការរំពឹងទុកថាអ្វីៗនឹងដំណើរការទៅបាននាពេលអនាគតហើយពេលនោះក៏ជាការបន្ថែមឥទ្ធិពលដល់រដ្ឋផងដែរប៉ុន្តែក្នុងនោះក៏មានគណៈបកនយោបាយមួយចំនួនมันមានសុតិធិនិយមចំពោះបញ្ហានេះទេបើសិនជារដ្ឋមានលទ្ធភាពផ្ដល់ឲ្យខ្ញុំគិតថារដ្ឋក៏ត្រូវតែមានសិទ្ធត្រួតពិនិត្យសកម្មភាពអនុវត្តថវិការបស់គណៈបកនោះដែរបាទពីព្រោះហេតុអីបានអញ្ចឹងព្រោះលុយរបស់រដ្ឋាភិបាលអ្នកឲ្យដូចជាលោកតាលោកចាយហ្នឹងត្រឹមត្រូវទេបើសិនជាឲ្យទៅគណៈបកនយោបាយនោះប្រើខុសបាទគេថាខុសទិសដៅគណៈបកនយោបាយនោះត្រូវទទួលខុសត្រូវចំពោះការអនុវត្តសកម្មភាពរបស់ខ្លួនតើទៅនឹងបញ្ហានេះយើងខ្ញុំបានស្គាល់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកកណ្ដាលអំណាចបច្ចុប្បន្ននេះច្បាស់ដូច្នេះអ្វីដែលយើងខ្ញុំចង់និយាយតើតើយើងខ្ញុំឃើញថាវាជាប្រយោជន៍មានប្រយោជន៍ពាក្យសម្ដីរបស់យើងនេះមានប្រយោជន៍អ្វីដែលយើងមើលឃើញថាវាអត់ប្រយោជន៍វាអត់បានការយើងខ្ញុំមិននិយាយផ្អែកលើមាត្រាទី28នៃច្បាប់ស្តីពីគណៈបកនយោបាយបានចែងថារដ្ឋអាចផ្ដល់ប្រាក់ជាថវិកាជាតិស្មើគ្នាដល់គ្រប់គណៈបកនយោបាយសម្រាប់តែប្រើប្រាស់
Knong Yutanika Kosna Boschnout, Jerry, Damangria. Pantai, Nitaviti, Nika by Jaini, Min Matepi, Cockney, Mandel Lang, Goon Nitaviti, Summer Pip, Nung Summer Tor. Kim Yulha, Bur, Mantenta, Bur, you can not pat toy, Mantan as a Nahayu, the team theater, you can not pat home live, women, I smile him with it. Can not pat toy, mean like the pip churner, but I can not pat toy, women, mean like the pip, upon time, I can not pat toy. ຄະນະບານຕາອາສະນະບານອະພິໄມ່ຂາດໃຫ້ເຈົ້າຕຽມຕຽບໍ່ຫາຍໃນຄະນະປະກິດດະບານ Chẳng tới tha cái nắp bàn vô bài từ ngõ trời từ tuôn ăn uống từ tam ở với để cho bạn bàn chay. Chụp bắp đa đa này có bàn bằng hai phong đái âm pi ni tệ vị thi ni cá bắp đón mùi thịt ni đá cái vô thả vừa giang nà ao cái nẹp bắp ni mùi ni mũi miến cá prong prayat khnông cá từ tua dọc thả bị cá tới prà prà. Dương mình ai bắp đón mùi thịt ni bắp đón cái nắp bắp tu tâu từ ngõ bàn đề rồi nó cầm chia dương dương miến cái nắp bắp cho nó na bị bỏ cho nó đong đong. Dương cua cầm rớt vô thà xâm lên bọn màn phía rối đâm bay dương ai nâng bắt đầu mù lợi thị nâng ỏi bọn đào bà tế chương lớn có kịp ăn cực âm phí xâm lên chân nót bọn màn phía rối nây nẹ bọn chân nót để cân nạp bản nông tự tốt bán cua bán tự tốt ca ô bà thâm mù lợi thị phía rớt cả áo đi khi thà to lập bán tự đó là គណៈបកនឹងតល់តែបានស្លឹកឆ្នោតបីភាគរយឬក៏បានអាសនៈមួយបាត់បានលុយពីរដ្ឋនឹងបើមិនបានប៉ុណ្ណឹងទេត្រូវឲ្យលុយរដ្ឋមកវិញត្រង់នេះជាដែលបញ្ញាឲ្យគណៈបកនឹងត្រូវមានការប្រុងប្រយ័ត្នដែរមិនមែនចេះតែយកមិនមែនតែបកកើតគណៈបកឲ្យយកលុយរដ្ឋដើម្បីធ្វើការឃោសនាបោះឆ្នោតទេមតិរបស់អ្នកជំនាញមួយចំនួនបានលើកឡើងថាក្នុងពេលយុទ្ធនាការឃោសនាកន្លងមក គណៈបកនយោបាយនីមួយៗបានប្រើប្រាស់ប្រភពចំណូលចំណាយនិងបានទទួលការឧបត្ថម្ភពីសប្បុរសជនមិនដូចគ្នាទេហើយនេះហើយមានអ្នកនយោបាយខ្លះបានលើកឡើងឲ្យមានការកំណត់ប្រភពចំណូលចំណាយនិងអំណោយសម្រាប់ធ្វើការឃោសនាបោះឆ្នោតឲ្យមានតម្លាភាពនិងស្មើភាពគ្នាគួរតែប្រកាសនូវប្រភពចំណូលហើយចំនួនអំណោយ តែគណៈបកនីមួយៗត្រូវទទួលអំណោយកម្រិតណាបាទត្រូវមានកំណត់ព្រោះសុខគេប្រទេសមួយចំនួនគេមានកំណត់អញ្ចឹងថាបេក្ខជនក៏ដោយឬក៏គណៈបកនីមួយៗក៏ដោយមិនអាចទទួលអំណោយលើសពីចំនួនណាមួយទេខាងផ្លូវច្បាប់វិញដែរគឺថាយើងពិបាកកំណត់ឬក៏ជំរុញឲ្យវាដំណើរការទៅរបៀបនោះបានណាវាព្រោះគណៈបកនយោបាយនីមួយៗមានសិទ្ធិទទួលបាននៅការជួយជ្រោមជ្រែងពីឧបត្ថម្ភពីសមាជិកក្តីពី រដ្ឋទូតទានក្តីពីប្រភពដែលជាទ្រព្យសម្បត្តិអចលនទ្រព្យរបស់គណៈបកក្តីចុះហើយយើងវាហៅថាពិបាកនឹងទៅកម្រិតឬក៏កំណត់ឲ្យគណៈបកនីមួយៗនោះវាមានថាវិការដែលស្មើគ្នានឹងវាបានណាព្រោះវាការដែលមានទ្រព្យសម្បត្តិអចលនទ្រព្យរបស់គណៈបកនីមួយៗវាមានខុសៗគ្នាដែរ មន្ត្រីជំនាញរបស់អង្គការខុមប្រែលបានលើកឡើងតាក់ទងនឹងការផ្តល់មូលនិធិដល់គណៈបកសម្រាប់យុទ្ធនាការឃោសនាបោះឆ្នោតនេះថាដោយសារប្រទេសកម្ពុជាប្រកាន់យកលទ្ធិប្រជាធិបតេយ្យសេរីពហុបកហេតុនេះគួរឲ្យមានការផ្តល់ថវិកាជាតិដល់គណៈបកនយោបាយសម្រាប់ធ្វើការឃោសនានោះនឹងមានគណៈបកជាច្រើនចូលរួមការបោះឆ្នោតម្យ៉ាងទៀតគណៈបកអាចរកថវិកាពីអ្នកគ្រប់គ្រងរបស់គេបានដែរប៉ុន្តែ ដោយសារប្រជាជនភាគច្រើននៅមានជីវភាពក្រលំបាកធ្វើឲ្យការជួយដល់គណៈបកនៅមានកម្រិតតិចតួចណាស់ហើយគណៈបកដែលមានលទ្ធភាពរកស៊ីខ្លួនឯងនោះនៅមានកំណត់នៅឡើយ